របៀបមើលកាតគ្រីក្លែងក្លាយកាតគ្រីស៊ីនបងប្អូនថ្ងៃនេះចង់មកចែករំលែកចំណេះដឹងទាក់ទងនឹងការរបៀបមើលកាតគ្រីស៊ីននិងកាតគ្រីក្លែងក្លាយអញ្ចឹងថ្ងៃនេះដែរខ្ញុំបានទិញឡានភ្ញៀវមួយប៉ុន្តែគាត់ copy អានេះប៉ុន្តែគាត់ copy មើលទៅឡើងដូចជារៀងស៊ីនមិនមែនជាកាតគ្រីស៊ីនទេភ្ញៀវគាត់ copy ទុកដាក់តាមឡានទេអាស៊ីននេះគាត់អត់ទុកទេប៉ុន្តែខ្ញុំចង់បញ្យល់បងប្អូនថានេះកាតគ្រីស៊ីនកាតគ្រីក្លែងបងប្អូនមើលមកផ្លែតបើសិនជាបងប្អូនដៃថ្មីឬក៏អ្នកដែលទិញលក់ឡានប្រហែលជាអាចនឹងយល់ច្រឡំអញ្ចឹងខ្ញុំមានរបៀបពីរយ៉ាងក្នុងការ check មើលកាតគ្រីក្លែងក្លាយកាតគ្រីស៊ីនហ្នឹងវាមានភាពខុសគ្នាយ៉ាងម៉េចទី1បងប្អូនទី1នេះដោយសារខ្ញុំមាន7បងបងប្អូន7ហ្នឹងគេ7 laser 7ហ្នឹងយើងអាចមើលលុយក្លែងក្លាយបងប្អូនបាទខ្ញុំទិញមួយ15ដុល្លារ7ហ្នឹងមើលលុយក្លែងក្លាយបងប្អូនឃើញនេះករណីលុយក្លែងក្លាយលុយអីហ្នឹងគឺមើលឃើញដូចគ្នា7ហ្នឹងណាហើយសម្រាប់មើលតែបានយើងក៏បានដែរបងប្អូនមើលតែបានបានដូចគ្នាហើយទី2គឺយើងមើលកាតគ្រីនឹងឯង7ហ្នឹងខ្ញុំទិញមួយ15ដុល្លារអញ្ចឹងយើងអាចគេហៅ7 laser សម្រាប់មើលលុយឬក៏តែបានកាតគ្រីស៊ីងក្លែងក្លាយឃើញទេបងប្អូននេះបងប្អូនឃើញខ្សែសូយមួយនេះមានរូបព្រះនារីនៅហ្នឹងណាពេលដែលកាតគ្រីស៊ីនហ្នឹងគេកាតគ្រីស៊ីនគឺមានតែដល់ពេលដែលកាតគ្រីនេះនេះកាតគ្រីក្លែងក្លាយបងប្អូនកាតគ្រីដែលភ្ញៀវ copy ដាក់តាមឡានទេប៉ុន្តែយើងមើលទៅឡើងដូចស្តៀងដែរអញ្ចឹងណាបងប្អូនឃើញអត់មានខ្សែសូយទេឃើញយើងដាក់នៅលើហ្នឹងគឺតទេស្អាតយើងមើលភ្នែកតទេយើងមើលឃើញទេប៉ុន្តែបើយើងដាក់7 laser ហ្នឹងទៅបានឃើញបងប្អូនគឺអត់មានទេប៉ុន្តែដល់ពេលយើងយកកាតគ្រីស៊ីនមកមើលគឺមានឃើញបងប្អូននេះឃើញទេដាក់ទៅឃើញលោតមកមកអញ្ចឹងណាហ្នឹងមួយចំណុចហើយមួយចំណុចទៀតបងប្អូននេះយកទូរស័ព្ទយើងហ្នឹងយើងបើក7ទូរស័ព្ទមកនេះយើងបើក7ទូរស័ព្ទយើងហ្នឹងយើងបើក7មកយើងយកកាតគ្រីហ្នឹងយើងដាក់ប្រចាំពីក្រោយហ៎បងប្អូនឃើញ chip ជើងស៊ីមមួយនេះមាន chip មួយបងប្អូនឃើញ chip ទេ chip ដូចជើងស៊ីមមួយអញ្ចឹងណានេះមាន chip មួយនៅហ្នឹងណាប៉ុន្តែបើកាតគ្រីក្លែងក្លាយវិញបងប្អូនយកមកមើលអត់មាន chip ជើងស៊ីមទេហើយបទពិសោធន៍គឺពួកខ្ញុំទិញឡានពេលខ្លះខ្ញុំបដោតលើអាហ្នឹងដែរឃើញបងប្អូនគឺអត់មានទេកាតគ្រីក្លែងក្លាយគឺអត់មាន chip ហ្នឹងទេចំណែកកាតគ្រីស៊ីនมันមានអញ្ចឹងណាអញ្ចឹងពីរចំណុចដែលបងប្អូនអាច check មើលកាតគ្រីក្លែងក្លាយឬស៊ីននៃខ្លួនឯងទីមួយបងប្អូនអាចមើលទៅលើហ្នឹងឃើញបងប្អូនឃើញមួយមានមួយអត់មានទេកាតគ្រី2ហើយមួយមានមួយអត់មាននេះឃើញទេបាទអូតែអបក្រសួងនៅខាងក្នុងប្រកបនៅក្នុងយើងមើលភ្នែកឃើញប៉ុន្តែបើយើងដាក់7 laser បានឃើញឃើញទេមួយចំណុចហើយចំណុចទី2គឺមើលយើងមើល chip ជើង SIM មិញហ្នឹងឯងអញ្ចឹងអ្វីខ្ញុំចង់ចែករំលែកមានតែប៉ុណ្្នឹងទេចង់បានវីដេអូចំណេះដឹងតាក់ទងថ្មីថ្មីកុំភ្លេច follow ខាងម្នាក់មួយផងអរគុណ bye bye.